តែយើងនិយាយអំពីប្រវត្តិសាស្ត្រខ្មែរដែលនិយាយអំពីព្រះបាទជ័យវរ្ម័នទី1គឺនៅមានមេដាជាព្រះមហាក្សត្រខ្មែរដែលមានបុព្វសិទ្ធិដីនៅម៉ាឡេនៅម៉ាឡេកាដូចនេះព្រះអង្គបានបញ្ចូលទឹកដីមកចក្រភពអង្គរដោយព្រះអង្គឲ្យនិមឺនទាំងអស់សច្ចាប្រណិតធានថាស្មោះនឹងព្រះអង្គព្រះអង្គបានកសាងរាជធានីថ្មីដែលមានព្រះដែលមានប្រាសាទបាពួននៅចំកណ្ដាលរាជធានីសង់បនហើយប្រាសាទភិមានអាកាសដែលប្រាសាទតកែវនិងគោបរៈវាំងដែលខ្លងទ្វារព្រះបរមរាជវាំងកសាងប្រាសាទភ្នំជីសូប្រាសាទអះវិហារប្រាសាទប្រខ័នលៈប្រងគោរពនៅសាសនាព្រាហ្មណ៍តែមិនចោលព្រះពុទ្ធសាសនាព្រះបាទសូរ្យវរ្ម័នទី1មានព្រះនាមសម្រាប់រាជថាធូលីព្រះបាទធូលីយើងកំរងតេងនៅប៉ាន់តុកវាំងដែលយើងហៅថាផាន់ឌូរ៉ាកាបច្ចុប្បន្ននេះជាទីក្រុងផាន់រ៉ាងដែលបានបំបែកកាត់យកមកធ្វើជារដ្ឋអធិបតីរបស់ខ្លួនលើកទី2ការបោះបោដោយស្ដេចក្រាញ់នាមជ័យបរមៈស្វរៈវរ្ម័នតែថាចារាដែលមានភាសាអង់គ្លេសគេហៅថាចាយាបរមៈវរ្ម័នដែលជាមេដឹកនាំនៃកងបាញ់ព្រួញបានបង្កការវឹកវើនៅសម្ភពពបុរៈនៅខេត្តកាចេះយ៉ាងណាមិញការបោះបោនេះបានបង្ក្រាបដោយមេទ័ពដ៏ល្បីល្បាញរបស់ព្រះបាទឧទ័យទិត្យវរ្ម័នទី2នាមអង្គរាមាដែលបានយកជ័យជំនះក្នុងការបង្ក្រាបនិងការបោះបោទាំងអស់នេះលើកទី3ការបោះបោនៃរដ្ឋចំណុះហ៊ុនអំឡុងនៅពេលនោះស្ដេចភូមាដែលឈ្មោះថាប៊ូម៉ាឃីងនាមអនុរដ្ឋដែលភាសាអង់គ្លេសគេហៅថាអនុរដ្ឋា King of Pagan នៃព្រះរាជាណាចក្របាកានបានចាត់ឲ្យមេទ័ពនាមខ្យាន់ស៊ីថាដែលឈ្លានពានយកភូមិភាគខាងកើតនៃរដ្ឋម៉ូនដែលហៅថាបង្ក្រាបចែកព្រំប្រទល់រវាងភូមានិងខ្មែរនៅពេលនោះដែរក៏មានស្ដេចក្រាញ់មួយទៀតនាមកំរើនេះបានបោះបោបង្កភាពពឹកវរនៅតំបន់លុបបរីហើយលុបបរីនេះគឺនៅក្នុងព្រះរាជាណាចក្រដែលក៏ប៉ុន្តែត្រូវបានកំចាត់ដោយមេទ័ពអង្គរាមារបស់ព្រះបាទឧទ័យទិត្យវរ្ម័នទី2ផងដែរបើនិយាយអំពីជំនឿសាសនានៅក្នុងព្រះរាជព្រះបាទឧទ័យទិត្យវរ្ម័នទី2ដែលជាព្រះអង្គមានជំនឿយ៉ាងមុតមមទៅលើព្រះវិស្ណុទ្រង់បានកសាងប្រាសាទមេបុនខាងលិចដើម្បីឧទ្ទិសថ្វាយទៅដល់ព្រះវិស្ណុទ្រង់បានសាងបដិមាព្រះវិស្ណុផ្ទុំធ្វើពីសំរិទ្ធយ៉ាងធំដែលស្ថាបនាដាក់នៅចំកណ្ដាលបារាយណ៍ខាងលិចដែលតំណាងឲ្យប្រវត្តិរបស់ព្រះវិស្ណុដែលបានផ្ទុំគង់លក់លើខ្នងនាគរាជដែលហៅថាអនន្តៈនៅលើផ្ទៃសមុទ្រអន្តកាលដ៏ល្វឹងល្វើយក្រៅពីជំនឿយ៉ាងមុតមមទៅលើសាសនាហិណ្ឌូទ្រង់ក៏មានជំនឿទៅលើសាសនាព្រះពុទ្ធផងដែរហើយទ្រង់បានក៏សាងបញ្ចប់ប្រាសាទបាពួននិងពីព្រះបាទជ័យវរ្ម័នទី5និងបង្កើតមជ្ឈមណ្ឌលកណ្ដាលនៅទីនោះដែលជាទីក្រុងប្រជុំជនដូចទៅនឹងទីក្រុងអង្គរធំផងដែរទោះជាយ៉ាងណាក្តីព្រះអង្គក៏បានគោរពប្រណិប័តសាសនាហិណ្ឌូព្រះអង្គបានដើរទៅតាមមាគានៃសាសនាព្រះសិវៈដែលបានលើកពួកព្រាហ្មណ៍បាគូដ៏បានលើកព្រាហ្មណ៍បាគូឲ្យដឹកនាំប្រព័ន្ធសាសនារបស់រដ្ឋផងដែរហើយជាចុងក្រោយព្រះអង្គបានចូលទីវង្គតនៅក្នុងឆ្នាំ1066នៃគ.ស.ហើយព្រះអនុជដែលជាប្អូនប្រុសបង្កើតរបស់ព្រះអង្គព្រះនាមហសវរ្ម័នទី3បានឡើងសោយរាជបន្តពីព្រះអង្គស្ថាបត្យកម្មដែលទ្រង់បានកសាងបញ្ចប់បារាយណ៍ខាងលិចប្រាសាទមេបុនខាងលិចនិងកសាងបញ្ចប់ប្រាសាទបាពួនប្រាសាទស្តុកក